ចើលបាំងឆោតហ្មងបាំងយកឆោតផ្សារខ្លះយើងមកឃើញគឺវាបាំងវិញវាបាត់ឡើងទៅវាបាត់ឡើងបងខ្ញុំកាត់ឡើងក្លែកជើងនោះខ្សែយុទ្ធនាការនេះពិតជាមានសារៈសំខាន់ឯនេះហើយដែលធ្វើឲ្យក្រសួងបរិស្ថានដែលជាស្ថាប័នមួយដែលគ្រប់គ្រងនឹងអភិរក្សតំបន់ការពារធម្មជាតិនេះគឺផ្ដួចផ្ដើមគំនិតនេះឡើងហើយខ្ញុំគិតថាវាជាពេលវេលាមួយដែលយើងត្រូវធ្វើកិច្ចការងារនេះជាលក្ខណៈមួយបន្ទាន់ដើម្បីយើងអាចការពារសត្វព្រៃរបស់យើងពីការស្លាប់បាត់បង់ជីវិតពីការជាប់អន្ទាក់